ឆ្នាំខ្មែរឆ្នាំនេះដឹងតែរំហុយដីហ្មង បាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយសាប់ស្ក្រាយនិងឡាយចាប់តាំងពីកម្ពុជាតារាចម្រៀងលោកព្រាបសវត្តបង្ហាញខ្លួននៅក្នុងផលិតកម្មកលាស៊ីនវត្តត្រាមកគឺឃើញបទស្ទើរតែទាំងអស់សុទ្ធតែទទួលបាននូវការគាំទ្រខ្លាំងបាទស្ទើរមិនគួរឲ្យជឿនឹងនឹកស្មានមិនដល់ជាពិសេសសម្លេងរបស់លោកពូព្រាបសវត្តបាទដែលជាកម្ពុជាតារាចម្រៀងរូបនេះនៅតែរក្សាបាទទឹកដំ បានយ៉ាងល្អជាពិសេសនៅភាពអន្លង់អន្លូចដដែលកាន់តែស្ដាប់កាន់តែពិរោះជាប់ចិត្តជាប់បេះដូងនៅក្នុងចំណោមបទចម្រៀងជាច្រើននោះបើមានបួនបទហើយដែលលោកព្រាបសវត្តបានប៉ះជាមួយនឹងកញ្ញាតាន់ច័ន្ទសីមាបើមួយវិញទៀតបើតាមការយល់ឃើញអំពីសំណាក់មហាជនបានលើកឡើងថាអ្នកទាំងពីរពិតជាដៃគូដ៏ស័ក្តិសមបំផុតជាពិសេសបើមានសម្លេងធ្ងន់ ក្រលួចស្រដៀងស្រដៀងគ្នាបួនបាត់នោះមានដូចជាបាត់កាត់ឆុងប្រហុករកស៊ីជាមួយនឹងយ៉ាក់និងអកុនកាមេរ៉ាបាទជាចុងក្រោយនេះបាត់មន់មួយទៀតនៅមិនទាន់អស់ទេមកដល់ព្រឹកនេះបាទនៅរសៀលថ្ងៃទី30ខែមករាឆ្នាំ2026ខាងផលិតកម្មបានបញ្ចេញចម្រៀងផ្លែកមួយបាត់ទៀតហើយបាទគឺសម្រាប់កម្ពុជាតារាចម្រៀងទាំងពីរក្រុមចំណងជើងថាមន់កំសត់ ដើម្បីទុករួមលេងកំសាន្តបាទលេងសប្បាយនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំខ្មែរដែលនឹងជិតចូលមកដល់នៅពេលខាងមុខនេះបទចម្រៀងនឹងការនិពន្ធមេរេឌីទំនុកច្រៀងដោយលោកយឹមតាស្រង់បាទព្រមទាំងនិពន្ធបទភ្លេងដោយលោកធីមបូត្រីបាទនឹងប្រោះម៉ៅផងដែរការស្ដាប់ចប់សឹងតែបាទមិនធ្វើឲ្យហ្វេនហ្វេនមិនអាចទប់ចិត្តជាប់ឡើយបាទក៏បាននាំគ្នានិយាយថា អុយមន់មេបើបងជាមន់ឈ្មោលបើធ្វើបាបមន់គ្នាមិនដឹងអីទេបើមួយបន់ទៀតហើយបើរសជាតិប្លែកតែម្ដងបងព្រាបសវត្តនៅតែល្អដដែលសម្លេងនៅតែពីរោះបើមិនប្រែសោះបើមានមន់ទៀតឲ្យដល់ស្ដាប់ទៅពិតជាពីរោះប្លែក បើមួយថ្ងៃស្ដាប់មួយបទអាយដល់ខ្ញុំពីរោះណាបាទចូលឆ្នាំឆ្នាំហ្នឹងឯងដឹងតែរំហុយដីហ្មង បាននៅក្នុងបទចម្រៀងមួយបទរបស់កម្ពុជាតារាចម្រៀងលោកព្រាបសវត្តពិតជាល្អបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like